លោកមេធាវីកាពីក្តីឲ្យលោកកឹមសុខាផែងហេងសោកស្ដាយជាខ្លាំងដែលតុលាការកំពូលសម្រេចបន្តឃុំខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាតទៅទៀតក្រោយសវនាការជំនុំជម្រះបណ្ដឹងសុំនៅក្រៅឃុំលើកទី2នៅថ្ងៃពុធទី22សីហានេះលោកផែងហេងថ្លែងក្រោយបញ្ចប់សវនាការនៅតុលាការកំពូលថាក្រុមប្រឹក្សាជំនុំជម្រះបានយកសំអាងហេតុរបស់តំណាងមហាអัยការធ្វើជាមូលដ្ឋានក្នុងការសម្រេចបន្តឃុំខ្លួនលោកកឹមសុខាលោកថាការសំអាងហេតុនោះគឺជាលេសមួយដើម្បីរក្សាលោកកឹមសុខាក្នុងកិច្ចស៊ើបសួរនិងការពារកុំឲ្យមានបទល្មើសថ្មីកើតឡើងយើងយល់ថាជាការសោកស្ដាយចំនួនកូនក្តីដែរដែលសារតែអ្វីដែលមេធាវីបានប្រឹងប្រែងមធ្យោបាយដើម្បីបង្ហាញផ្ោះតាំងបង្ហាញអង្គហេតុនឹងគ្រប់គ្រាន់ដែរហើយប៉ុន្តែធ្វើម៉េចតឡាការមិនសម្រេចដោះលែងអញ្ចឹងយើងមានការសោកស្ដាយចំពោះលទ្ធផលបែបនេះលោកផែងហេងឲ្យដឹងទៀតថាក្រមមេធាវីនឹងពិភាក្សាជាមួយលោកកឹមសុខាបន្ថែមទៀតដើម្បីរកមធ្យោបាយតតាំងក្តីរឿងនេះទៅថ្ងៃមុខទន្ទឹមនឹងនេះលោកក៏បានស្នើសុំឲ្យតុលាការដោះលែងលោកកឹមសុខាឲ្យនៅក្រៅឃុំដើម្បីលោកអាចទៅព្យាបាលជំងឺគៀបសរសៃធ្ងន់ធ្ងរដែលធ្វើទុកជាប្រចាំលោកកឹមសុខាត្រូវបានតុលាការចោទប្រកាន់ពីបទត្រូវរើគ្នាដោយសម្ងាត់ជាមួយរដ្ឋបរទេសឬភ្នាក់ងារបរទេសដើម្បីបង្កើតឲ្យមានអំពើប្រទុសរាយឬធ្វើឲ្យមានអំពើឈ្លានពានប្រឆាំងនឹងកម្ពុជាបច្ចុប្បន្ននេះលោកកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគារត្រពាំង ផ្លុងក្នុងខេត្តត្បូងឃ្មុំក្បែរព្រំប្រទល់ប្រទេសវៀតណាមអ្នកវិភាគនយោបាយលោកកឹមសុខដែលទើបចេញពីពន្ធនាគារយល់ឃើញថារបបលោកហ៊ុនសែនមិនងាយនឹងដោះលែងលោកកឹមសុខានោះឡើយព្រោះលោកកឹមសុខាជាអិសរាជននយោបាយម្នាក់ដែលមានប្រជាប្រិយភាពក្នុងចំណោមប្រជាពលរដ្ឋខ្មែរនិងក្នុងប្រទេសប្រកាន់របបប្រជាធិបតេយ្យលោកកឹមសុខអះអាងថាលោកហ៊ុនសែនមិនត្រឹមតែចង់បន្តធ្វើជានាយករដ្ឋមន្ត្រីនៅអាណត្តិនេះប៉ុណ្ណោះទេប៉ុន្តែថែមទាំងចង់ឲ្យគណៈបករបស់លោកកាន់អំណាចរយៈពេលវែងតទៅមុខទៀតដូច្នេះលោកត្រូវតែបន្សាបឥទ្ធិពលនយោបាយរបស់គណៈបកប្រឆាំងតាមរយៈការប្រើប្រាស់យុទ្ធសាស្ត្រទាំងឡាយដើម្បីបំបែកបំបាក់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដោយអ្វីដែលលោកបានធ្វើទៅលើគណៈបកហ្វុនសិនពេចកាលពីមុនរួចមកហើយខ្ញុំខ្លួនរកកម្មសិក្សាឲ្យយូរដើម្បីឲ្យការពិសចិត្តក្នុងចំណោមមន្ត្រីគណៈបកប្រឆាំងហ្នឹងវាកាន់តែធំទៅអាចទៅជាការបង្កើតបកពួកបែកបាក់គ្នាប៉ុន្តែបើសិនជាក្នុងករណីហ្នឹងមិនបែកបាក់ទៅទៀតប្រើពេលយូរហើយសុភិតអន្តរជាតិកាន់តែធ្ងន់គាត់អាចដោះលែងលោកកម្មសិក្សាប៉ុន្តែដោះលែងពីគុកមានជញ្ជាំងជាអ្នកនយោបាយមកគុកអត់ជញ្ជាំងដែលមិនអាចធ្វើសកម្មភាពនយោបាយពេញលេញបានអាហ្នឹងជារបៀបមួយទៀតដែលខ្ញុំគិតថាគាត់គិតនឹងធ្វើរបៀបហ្នឹងហើយរបៀបហ្នឹងគឺជារបៀបដែលគាត់នៅតែគ្រប់គ្រងភាពមានប្រៀបទៅលើស្ថានភាពនយោបាយនៅប្រទេសកម្ពុជាដូច្នេះលទ្ធភាពទាំងឡាយណានៃការដោះលែងលោកកឹមសុខាវាជាក្បួនយុទ្ធសាស្ត្រឬយុទ្ធកលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់គិតថាបែបណាឈ្នះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់មិនបានគិតថាជាតិរងគ្រោះដោយកម្រិតណាពលរដ្ឋនឹងរងគ្រោះកម្រិតណាទេប៉ុន្តែគាត់កំពុងតែគិតត្រឹមតែថាគាត់ឈ្នះដោយរបៀបណាហើយបន្ថយប្រតិកម្មឲ្យបានតិចបំផុតបាទសំណុំរឿងលោកកឹមសុខានេះត្រូវបានអ្នកច្បាប់ជាតិនិងអន្តរជាតិយល់ថាជារឿងនយោបាយតែប៉ុណ្ណោះមិនមែនលោកកឹមសុខាបានប្រព្រឹត្តបទល្មើសអ្វីឡើយអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានចាត់ទុកការចោទប្រកាន់និងឃុំខ្លួនលោកកឹមសុខាជាតិមួយឆ្នាំមកនេះថាជាការធ្វើតាមទំនឹងចិត្តគ្មានហេតុផលត្រឹមត្រូវនិងជារឿងគួរឲ្យអស់សំណើចអង្គការអន្តរជាតិមួយនេះជំរុញឲ្យក្រមប្រទេសប្រជាធិបតេយ្យដាក់សម្ពាធលើរបបលោកហ៊ុនសែនដើម្បីឲ្យដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយទាំងអស់ជាបន្ទាន់ដោយឥតលក្ខខណ្ឌបាទជុំវិញសវនាការនិងស្ថានភាពសុខភាពលោកកឹមសុខាសូមអញ្ជើញលោកអ្នកនាងស្ដាប់បទសម្ភាសទេសនានិងស្ដាប់បទសម្ភាសរបស់ខ្ញុំបាទដែលខ្ញុំបាទបានសម្ភាសជាមួយនឹងអ្នកស្រីមេងសុភារីដែលជាមេធាវីមួយរូបរបស់លោកនៅក្នុងការផ្សាយរបស់វិទ្យុអាស៊ីស្រីមុននេះបន្តិចដូចតទៅខ្ញុំបាទសូមជម្រាបសួរអ្នកស្រីមេងសុភារីបាទតាជំនឿព្រោះលោកជឿច័ន្ទបតបាទស្ដាប់ទៅដូចជាព្រួយបារម្ភណាស់ជំងឺគៀបសរសៃនេះដែលថាទាមទារឲ្យមានការវះកាត់មានការព្យាបាលយកចិត្តទុកដាក់ពីក្រុមអ្នកជំនាញជាបន្ទាន់នៅពេលដែលតុលាការកំពូលសម្រេចបន្តឃុំខ្លួនលោកកឹមសុខាតទៅទៀតនេះខ្ញុំបាទចង់ដឹងថាពេលដែលអ្នកស្រីចេញចូលទៅក្នុងពន្ធនាគារតាពាំង plong នេះតើមានក្រុមគ្រូពេទ្យអីឬមួយមានឆ្នាំអីដើម្បីជួយគាត់ទេឬមួយលោកកឹមសុខាពេលនេះកំពុងតែនៅក្នុងក្តីឈឺចាប់ទាំងរាងកាយផងទាំងផ្លូវចិត្តផងចាកាលពីប្រហែលឆ្នាំមុនហ្នឹងគឺដូចខ្ញុំធ្លាប់បានជំនាញអញ្ចឹងគឺ
បានធ្វើការពិនិត្យដោយគ្រូពេទ្យនៃប្រទេសសិង្ហបុរីថាអាការៈនៃជំងឺរបស់គាត់នឹងគឺជាអាការៈនៃជំងឺដែលគេហៅថាឆ្អឹងគិតសរសៃបាទហើយពីនោះមកដល់ពីច្រើនឆ្នាំកន្លងមកហើយធម្មតាជំងឺវាមិនអាចថានឹងធំថយអីងាយងាយទេបើសិនបើគ្មានការព្យាបាលវាមានតែការវិវត្តទៅមុខនឹងឯងហើយអាការៈរបស់គាត់ហ្នឹងគឺតម្រូវឲ្យធ្វើការវះកាត់អញ្ចឹងបើសិនជាបានទទួលការវះកាត់ការព្យាបាលដោយបច្ចេកវិទ្យាត្រឹមត្រូវនោះនឹងអស់អីហើយបញ្ហារបស់គាត់ណាចា៎ហើយសប្ដាហ៍នេះនៅក្នុងពន្ធនាគារពុំបានទទួលការព្យាបាលដោយការវះកាត់វិញទេចា៎បាទខ្ញុំបាទចង់និយាយពីផ្លូវច្បាប់វិញជាសិទ្ធិរបស់មនុស្សទៅវិញទោះទៅនៅក្នុងការជាប់ចោតអីក៏ដោយចុះតើតាមច្បាប់នឹងមាននិយាយបែបណាដែរនៅពេលដែលមនុស្សមានជំងឺមែនទែនហើយដែលទាមទារឲ្យមានការព្យាបាលពីក្រុមអ្នកជំនាញជាដើមតើច្បាប់ចែងយ៉ាងម៉េចដែរចំណុចនេះអាយដាមកុំសុខាគាត់គឺជាជនដែលត្រូវចោតមានន័យថាមិនទាន់មានតាមក្រមឬក៏សាលិកាគឺកាប់បានទៀតទោះនិយាយរួមគឺគាត់ក៏មិនមែនជាតាន់ដិតហើយបើទោះបីជាតាន់ដិតអីក៏ដោយនៅក្នុងច្បាប់របស់យើងគឺมันគឺត្រូវតែព្យាបាលបើសិនជាបុគ្គលដែលត្រូវជាប់ឃុំឃាំងនឹងមានជំងឺគឺត្រូវតែទទួលបាននូវការព្យាបាលចា៎ហើយទឹកផ្សេងផ្សេងទៀតដូចជាដាប់ព័ត៌មានដាប់អីជាដើមក៏មិនត្រូវបានដកហូតដែរចា៎បាទអ្នកស្រីដែលធ្វើការនៅក្នុងផ្នែកច្បាប់នេះតើអាចបញ្ជាក់បានទេពីព្រោះថាយើងមានសេចក្តីរាយការណ៍ញឹកញយណាស់សេចក្តីរាយការណ៍តាមបណ្ដាញព័ត៌មានប្រភពផ្សេងផ្សេងហ្នឹងបាននិយាយថានៅក្នុងពន្ធនាគារនឹងចំពោះមនុស្សមួយចំនួនអ្នកដែលមានលុយនឹងគឺថាជួនកាលនឹងអាចយប់ឡើងនឹងចេញទៅក្រៅហើយឬមួយក៏ត្រូវទទួលការសេវាព្យាបាលអីហ្នឹងបានយ៉ាងស្រួលណាស់បើសិនជាមានតំណែងតំណងត្រូវរើគ្នាអីជាដើមតើតំណែងនេះពិតទេការដែលអ្នកស្រីធ្លាប់ធ្វើការតំណែងតំណងជាមួយនឹងផ្លូវច្បាប់នេះបាទតំណែងហ្នឹងខ្ញុំអត់ដឹងថាពិតមិនពិតទេពីព្រោះអីខ្ញុំមិនដែលបានពួកកូនក្តីរបស់ខ្ញុំហ្នឹងណាអ្នកដែលស្គាល់ជាកូនក្តីរបស់គឺខ្ញុំអត់ធ្លាប់ដែលបានជួបនៅទេចា៎បាទក៏ប៉ុន្តែអ្នកស្រីមានដឹងថាអ្នកដែលមានជំងឺអីដោយលោកកឹមសុខានេះដែលបានពន្ធនាគារមន្ត្រីពន្ធនាគារអនុញ្ញាតឲ្យចេញទៅព្យាបាលជំងឺនៅក្រៅទេបើតាមដែលខ្ញុំធ្លាប់ដឹងកន្លងមកគឺអនុញ្ញាតឲ្យព្យាបាលហ្នឹងគឺមានដូចជានៅរាជធានីភ្នំពេញមានមន្ទីរពេទ្យសូវៀតដែលគេយកជនប្រចោតឬជនជាប់ចោតឬក៏តន់ដិតគឺយកមកព្យាបាលនៅមន្ទីរពេទ្យសូវៀតដែលស្ថិតនៅក្រោមការឃ្លាំមើលពីមន្ត្រីមានសមត្ថកិច្ចចា៎ហើយនឹងអាចថាមន្ទីរពេទ្យឯកជនណាដែលស្ថិតនៅក្នុងឬក៏មន្ទីរពេទ្យឯកជនណាដែលតុលាការបានអនុញ្ញាតចា៎បាទឥឡូវខ្ញុំបាទចង់បន្តអញ្ចឹងទៅវិញតើការដែលស្នើនេះអាចគេមិនអោយទៅនឹងយើងគ្រាន់តែស្មានមើលទេខ្ញុំសួរអ្នកស្រីនឹងអោយស្មានមើលទេតើឬមួយក៏មកពីក្រមមេធាវីចង់នាំគាត់ទៅបរទេសបានគេមិនអោយទៅឬមួយក៏អោយតែបានចេញនឹងចេញក្រៅឃុំនឹងព្យាបាលនៅក្នុងប្រទេសនឹងក៏ព្រមដែរឬមួយយ៉ាងម៉េចបាទមែនទែនទៅការសម្រេចរបស់តុលាការកំពូលព្រឹកមិញដែលមិនអនុញ្ញាតអោយនៅក្រៅឃុំនឹងគឺគាត់សម្ដៅទៅលើថាការអនុញ្ញាតឲ្យកូនក្ដីយើងខ្ញុំបាននៅក្រៅឃុំគឺគាត់មានការព្រួយបារម្ភតាក់ទងទៅដល់សម្ដាប់មកសាធារណៈនិងសុវត្ថិភាពសុវត្ថិភាពសន្តិសុខសង្គមទៅវិញទេចា៎បាទដូច្នេះមិនប្រកាសថាមកពីសុំទៅសិង្ហបុរីនឹងទេចា៎បាទសំណួរខ្ញុំបន្តទៀតតើអាចនឹងមានជំរើសបើសិនជាលោកកឹមសុខាគេនៅតែបន្តឃុំខ្លួនហើយគេថាចេញទៅនឹងអាចមានវិបត្តិមានបញ្ហាសន្តិសុខអីជាដើមនឹងអាចនឹងមានជំរើសមួយទៀតនឹងនាំក្រុមគ្រូពេទ្យជំនាញដើម្បីទៅជួយមើលគាត់នៅក្នុងមន្ទីរពេទ្យទេឬមួយក៏ខាងមេធាវីគឺមិនដែលគិតពីបញ្ហានឹងទេគឺសុំឲ្យតែបានគាត់ទៅព្យាបាលនៅអីទីតាំងមន្ទីរពេទ្យត្រឹមត្រូវតែម្ដងនៅខាងក្រៅតាមខ្ញុំធ្លាប់បានដឹងពីមុនមកតាមតែកូនក្តីយើងខ្ញុំបានជំនឿគឺគាត់មានជំនឿជឿជាក់ទៅលើគ្រូពេទ្យនៅប្រទេសសិង្ហបុរីតែម្ដងចា៎បាទអរគុណឥឡូវនេះតុលាការកំពូលបដិសេធបន្តហើយតើតាមផ្លូវច្បាប់មានអីជាជំរើសបន្ទាប់មកទៀតជំហានបន្ទាប់មកទៀតការងាររបស់មេធាវីនៅក្នុងនីតិវិធីនៃសំណុំរឿងហ្នឹងគឺមានច្រើនដែលយើងអាចធ្វើបានបន្តទៀតក៏ប៉ុន្តែ
សំខាន់ត្រូវមានការឯកភាពពីកូនក្តីដែរបើសិនជាគាត់អនុញ្ញាតនឹងយើងនឹងធ្វើកិច្ចការតាមដែលគាត់បានឯកភាពតែបើសិនជាគាត់មិនអនុញ្ញាតទេនោះយើងនឹងមិនធ្វើអ្វីបន្តទៀតនោះទេបាទអរគុណអ្នកស្រីមេងសុធារីតើមានអ្វីដែលអ្នកស្រីចង់មានប្រសាសន៍ឲ្យដែលខ្ញុំមិនបានសួរទេសូមជួយបាទនេះខ្ញុំយល់ឃើញថាការដែលមានការព្រួយបារម្ភទៅលើបញ្ហាសុខភាពក៏ដូចជាសន្តិសុខសង្គមថាបើសិនជាកូនក្តីយើងខ្ញុំនៅក្រៅឃុំទៅបង្កនៅអសន្តិសុខឬក៏បង្កឲ្យសង្គមមានភាពច្បុកច្បល់នោះខ្ញុំយល់ឃើញថាมันមានរឿងដែលគួរឲ្យព្រួយបារម្ភនេះកើតឡើងនេះទេដោយសារមានហេតុផលជាច្រើនដែលជាសំអាងនៅក្នុងនោះយើងខ្ញុំចង់ជំរាបថាបច្ចុប្បន្នកូនក្តីរបស់យើងខ្ញុំគឺជាមនុស្សសាមញ្ញម្នាក់ធម្មតាតែប៉ុណ្ណោះហើយសិទ្ធិនយោបាយក៏ត្រូវបានហាមឃាត់ដែរគាត់មិនអាចធ្វើនយោបាយអ្វីបានទៀតនេះទេចា៎ហើយគណៈបកសង្គ្រោះតែគាត់ធ្លាប់ធ្វើជាប្រធានបកកន្លងមកក៏ត្រូវបានរំលាយដែរហើយរចនាសម្ព័ន្ធមូលដ្ឋានសហជីពក៏ដូចជាក្រមព្រឹក្សាគុំចង្កាត់ក្រមព្រឹក្សាខេត្តក្រុងរាជធានីអីក៏អត់មានដែរបច្ចុប្បន្នហ្នឹងហើយទី2ទៀតបើយើងនិយាយអំពីចរិតលក្ខណៈផ្ទាល់ខ្លួនរបស់គាត់វិញយើងឃើញថាគាត់មិនមែនជាមនុស្សកោងកាចខូខើទៅទៅវិញគឺគាត់ជាមនុស្សឆ្លូតបោកហើយគាត់ក៏មិនដែរមានគំនិតថាទឹកឡើងព្រៃពីស្រមោចឬក៏ទឹកខោចស្រមោចពីត្រីនោះទេតបថ្ងៃគាត់នៅក្នុងពន្ធនាគារគាត់តាមតែសុភើធរគាត់ធ្វើសមាធិជាប្រចាំចា៎ហើយយ៉ាងណាមិញនៅក្នុងពេលដែលគាត់ជាថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិពីមុនដែលមិនទាន់ត្រូវបានរំលាយនោះក៏គ្មានសារណាមួយដែលបង្ហាញថាគាត់មានចំណូលចិត្តក្នុងការធ្វើហង្ការនោះដែរចា៎ហើយចំណុចទី3នោះទៀតថ្មីៗនេះយើងឃើញថាកោសិបោបានធ្វើការប្រកាសថាគណៈបក្សប្រជាជនបានឈ្នះអាសនៈនៅក្នុងរដ្ឋសភាគឺ125លើ125អាសនៈក្នុងរដ្ឋាភិបាលនៅក្នុងអាណត្តិទី6នេះហើយដែលលទ្ធផលនេះបានឆ្លុះបញ្ចាំងឲ្យឃើញថាគណៈបព្វជិជនមានការគ្រប់គ្រងច្រើនហើយចា៎ហើយចំណុចទី4កូនប្តីយើងខ្ញុំអត់មានទ្រព្យអត់មានអាវុធយុទ្ធភ័ណ្ឌអត់មានអំណាចមានតែបាតដៃទៅទេហើយទៅបង្កអសន្តិសុខដល់សង្គមយ៉ាងមិនកើតទៅហេតុនេះមិនគួរថាមានការព្រួយបារម្ភមកលើកូនក្តីយើងខ្ញុំថាបើសិនជានៅក្រៅឃុំបង្កអសន្តិសុខដល់សង្គមនោះឡើយចា៎បាទអរគុណអ្នកស្រីមេងសុភារីខ្ញុំសង្ឃឹមថាខាងអាជ្ញាធរនឹងបន្តតាមដានការងារនេះទៀតហើយយើងឃើញប្រមាណថ្ងៃមុននេះក៏មានការដោះលែងជាបន្តបន្ទាប់ហើយសកម្មជនដីធ្លីបន្ទាប់មកទៀតនឹងដំបងឡាយមកអ្នកវិភាគសង្គមបន្ទាប់មកទៀតសកម្មជនដីធ្លីបន្ទាប់មកទៀតអ្នកកសែតប្រហែលជាវេនបន្ទាប់នឹងគឺដល់សកម្មជននយោបាយឬអ្នកនយោបាយតែម្ដងបាទខ្ញុំបាទសូមអរគុណអ្នកស្រីមេងសុភារីតែប៉ុណ្ណេះហើយខ្ញុំបាទសូមជម្រាបលាបាទបានលោកនាងជាទីមេត្រីស្ថាប័នអាស៊ីសេរីព្រមទាំងអង្គការជាតិនិងអន្តរជាតិអំពាវនាវឲ្យរបបក្រុងភ្នំពេញទម្លាក់ចោលបទចោតប្រកាន់លើអតីតនាយកព័ត៌មានអាស៊ីសេរី២រូបដែលទើបបានគេដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នកាលពីថ្ងៃទី21ខែសីហាម្សិលមិញក្នុងសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី21ខែសីហាម្សិលមិញនេះថ្នាក់ដឹកនាំស្ថាប័នអាស៊ីសេរីគឺអ្នកស្រីលីប៊ីលូស្វាគុំការដោះលែងលោកអ៊ុនឈិននិងលោកយៀងសុធារិនក៏ប៉ុន្តែលោកស្រីនៅតែចាត់ទុកថារបបលោកហ៊ុនសែនបានរំលោភសេរីភាពសារព័ត៌មានដោយសារការចាប់និងឃុំខ្លួនអ្នកទាំងពីរទាំងអយុត្តិធម៌យើងស្វាគមន៍ការដោះលែងអ្នកទាំងពីរប៉ុន្តែយើងក៏ត្រូវទទួលស្គាល់ដែរថាអតីតអ្នកសារព័ត៌មានទាំងពីរអ្នកនេះមិនគួរណាគេចាប់ឃុំខ្លួនតាំងពីដំបូងមកម្ល៉េះអ្នកទាំងពីរត្រូវគេឃុំឃាំងក្នុងពន្ធនាគារជាច្រើនខែដោយរស់យ៉ាងលំបាកវេទនាគ្មានគ្រួសារនៅក្បែរគ្មានថ្នាំសង្កូវព្យាបាលជំងឺគ្រប់គ្រាន់គ្មានប្រាក់ចំណូលនិងរស់នៅក្នុងស្ថានភាពអសង្ឃឹមយ៉ាងយូរការយកនរណាម្នាក់ដែលធ្វើការជាអ្នកសារព័ត៌មានឯករាជ្យនៅកម្ពុជាមកធ្វើជាមុខសញ្ញាដើម្បីធ្វើទុកបុកម្នេញនិងការបំផិតបំភ័យវាគឺជាការរំលោភបំពានដល់សិទ្ធិសេរីភាពផ្នែកសារព័ត៌មានយ៉ាងច្បាស់ក្រឡែតបើផ្អែកទៅតាមអ្វីដែលកំពុងវិវត្តចុងក្រោយនេះយើងសង្ឃឹមថារាល់បាត់ចោតប្រឆាំងនិងអ្នកទាំងពីរនឹងត្រូវទម្លាក់ចោលនិងលើកលែងការចោតប្រកាន់ពួកគាត់ជាបន្ទាន់
បាទអតីតនាយកព័ត៌មានអាស៊ីសេរីទាំងពីររូបគឺលោកអ៊ុនឈិននិងលោកយៀងសុធិរិនបានត្រឡប់ទៅជួបជុំគ្រួសារវិញហើយកាលពីយប់ថ្ងៃទី21ខែសីហាក្រោយពីបានជាប់ពន្ធនាគារជាង9ខែដោយមិនទាន់ទទួលបានការជំនុំជម្រះទោះបីជាអ្នកទាំងពីរត្រូវបានតុលាការដោះលែងឲ្យនៅក្រៅឃុំបណ្ដោះអាសន្នបាត់ចោតប្រឆាំងពួកគាត់ទាំងប៉ុន្មានគឺនៅដដែលនឹងដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការមជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យ CCIM នៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួននៅថ្ងៃទី22ខែសីហានេះថាការដោះលែងលោកអ៊ុនឈិននិងលោកយៀងសុធិរិនឲ្យនៅក្រៅឃុំបណ្ដោះអាសន្នគឺបញ្ជាក់យ៉ាងច្បាស់ថាអ្នកទាំងពីរពិតជាគ្មានកំហុសអ្វីទាំងអស់ដូច្នេះអ្នកទាំងពីរគួរតែត្រូវបានលើកលែងការចោទប្រកាន់ដើម្បីឲ្យពួកគេមានសិទ្ធិសេរីភាពពេញលេញដោយពលរដ្ឋទូទៅឡើងវិញចំណែកនាយកប្រតិបត្តិទទួលបន្ទុកកិច្ចការតំបន់អាស៊ីរបស់អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Brett Adam វិញក្រៅតែពីសម្ដែងក្តីត្រេកអរលោកក៏បានសម្ដែងការខកចិត្តចំពោះការឃុំខ្លួននិងចោទប្រកាន់អ្នកទាំងពីរទាំងអយុត្តិធម៌បែបនេះលោក Brett Adam នៅតែប្រកាន់ជំហរថាគ្មានរឿងអ្វីដែលត្រូវគេចាប់ខ្លួនអ្នកទាំងពីរតាំងតែពីដំបូងមកម្ល៉េះនោះដែរព្រោះពួកគាត់គ្មានប្រព្រឹត្តកំហុសអ្វីទាំងអស់ហើយការចោទប្រកាន់លើពួកគាត់ទៀតសោតគឺជាការប្រឌិតឡើងដើម្បីធ្វើបាបពួកគាត់តែប៉ុណ្ណោះលោក Brett Adam ស្នើរបបលោកហ៊ុនសែនទម្លាក់ចោលរាល់ការចោទប្រកាន់ដែលលោកបញ្ជាក់ថាជាការចោទក្លែងក្លាយនិងគ្មានមូលដ្ឋានទៅលើអ្នកទាំងពីរលោក Brett Adam ហៅការចាប់ខ្លួននិងដោះលែងមនុស្សតាមតែអំពើចិត្តបែបនេះមិនអាចធ្វើឲ្យសហគមន៍អន្តរជាតិព្រមជឿតាមល្បិចកលរបស់លោកហ៊ុនសែននោះឡើយលោកថាសហគមន៍អន្តរជាតិស្គាល់លោកហ៊ុនសែនច្បាស់ណាស់ថាជាមេដឹកនាំផ្ដាច់ការនិងអាក្រក់បាទលោកនៅលើជីវិតខ្ញុំបាទសូមណែនាំវិធីប្រើប្រាស់ App របស់ Aziz Ray សម្រាប់ Smartphone លោកនៅនាងអាចទាញយក App នេះពី App Store សម្រាប់ទូរស័ព្ទ iPhone និង Play Store សម្រាប់ទូរស័ព្ទប្រើប្រាស់ប្រព័ន្ធ Android សូមចុចជ្រើសរើសយកភាសាខ្មែរលោកអ្នកនឹងទទួលបានព័ត៌មានផ្សេងផ្សេងពី App របស់ Aziz Siri លោកអ្នកនឹងក៏អាចទស្សនាវីដេអូផ្សេងផ្សេងរបស់ Aziz Siri ដោយចូលទៅកាន់ Menu រួចចុចនៅលើពាក្យ Video លោកអ្នកនឹងក៏អាចស្ដាប់ការផ្សាយឡើងវិញរបស់ Aziz Siri ដោយចុចយកពាក្យសំឡេងក្នុង Menu នេះដែរសូមអរគុណចំពោះការគាំទ្រអាស៊ីសេរីបាទអ្នកវិភាគលើកឡើងថាលោកហ៊ុនសែនបដិលទួនាទីជាទីប្រឹក្សាឲ្យប្រធានអនុប្រធានគណៈបកដែលមិនមានអាសនៈនៅក្នុងរដ្ឋសភាថាជារឿងខាតថវិកាជាតិនិងជារឿងឥតប្រយោជន៍អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយលោកអែមសវណ្ណរាមានប្រសាសន៍ថាការដំឡើងទួនាទីដែលមានឋានៈស្មើទេសរដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីនេះគឺកាន់តែធ្វើឲ្យរបបលោកហ៊ុនសែនមានក្បាលកាន់តែធំហើយចំណាយថវិកាជាតិកាន់តែច្រើនទៅលើការផ្ដល់ទួនាទីដែលមិនចាំបាច់ទៅឲ្យថ្នាក់ដឹកនាំគណៈបកដតេលោកអែមសវណ្ណរាអះអាងថាគោលបំណងសំខាន់ដែលលោកហ៊ុនសែនសម្រេចធ្វើដូច្នេះគឺដើម្បីទាក់ទាញការចាប់អារម្មណ៍និងគាំទ្រពីសហគមន៍អន្តរជាតិថារបបដឹកនាំថ្មីមានពហុសម្លេងក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីសហគមន៍អន្តរជាតិនៅតែដឹងដដែលថារបបថ្មីនេះជារបបដឹកនាំដោយឯកបកដដែលបូកទាំងរដ្ឋលេខាធិការអនុរដ្ឋលេខាធិការមុនវាច្រើនហើយឥឡូវដល់យើងថែមទៀតបាក់ពីមកបាក់ពីវាឡើង32នាក់ហើយហើយនេះវាច្រើនហើយឋានៈរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីប្រាក់ខែគួសមហើយរដ្ឋលេខាអនុរដ្ឋលេខាធិការក៏បន្តិចដែរជាងចំណាយទៅលើឆាកវិការជាតិហ្នឹងក៏វាច្រើនដែរបាទព្រោះអត់មានតម្លៃសម្រាប់ឲ្យសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកទៅទទួលស្គាល់បាក់ទាំង16ណាដែលខ្វះតែបាក់ប្រឆាំងមួយទៅដែលគេ complain ដែលគេមានការមិនសប្បាយចិត្តដូចជប៉ុនដែរហ្នឹងគេសម្ដែងលក្ខណៈនេះឯងអញ្ចឹងហើយកិច្ចការនេះវានៅតែពុំមានអីផ្លាស់ប្ដូរអេរីយ៉ាបតអឺរ៉ុបបានទេបានលោកផៃស៊ីផានមន្ត្រីណែនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីអះអាងភ្លាមៗក្រោយកិច្ចប្រជុំ
ឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់នៅវិមានសន្តិភាពកាលពីថ្ងៃទី21ខែសីហាថាថ្នាក់ដឹកនាំគណៈបកនយោបាយចំនួន16ដែលចូលរួមកិច្ចប្រជុំបានឆ្លើយតបភ្លាមៗថាពួកគេគាំទ្រនិងស្ម័គ្រចិត្តចូលរួមក្នុងឧត្តមក្រុមប្រឹក្សានេះលើកលែងតែប្រធានគណៈបកសាធារណរដ្ឋលោកលុនរិទ្ធថាចាំទៅពិគ្រោះយោបល់ជាមួយសមាជិកសិនគណៈបកចំនួន4ដែលបដិសេធមិនទៅជួបពិភាក្សាជាមួយលោកហ៊ុនសែនរួមមានគណៈបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យគណៈបកខ្មែរឈប់ក្រនិងគណៈបកមាតុភូមិយើងអ្នកវិភាគពន្យល់ថាលោកហ៊ុនសែនផ្ដល់ទួនាទីឲ្យដំណាងគណៈបកទាំងនេះគឺសុទ្ធតែជាយុទ្ធសាស្ត្រមួយដើម្បីទប់ស្កាត់គណៈបកទាំងនេះកុំឲ្យរត់ទៅចាប់ដៃជាមួយគណៈបកប្រឆាំងនៅថ្ងៃក្រោយដែលជាកម្លាំងរួមមួយរបស់ក្រុមប្រឆាំងដែលលោកពិបាកទប់ទល់ផ្ទុយទៅវិញការផ្ដល់ទួនាទីជាទីប្រឹក្សានេះទៀតធ្វើឲ្យប៉ះពាល់កាន់តែខ្លាំងទៅលើកញ្ចប់ថវិកាជាតិដែលត្រូវបង្កើនការចំណាយនៅក្នុងខណៈរបបថ្មីនេះកំពុងរងការគាបគំរាមកំហែងពីការដាក់គំនាបសេដ្ឋកិច្ចពីប្រទេសលោកខាងលិចជាពិសេសសហគមន៍អឺរ៉ុបផងបាទរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងរំលឹកទៅប៉ូលីសពន្លត់អគីភ័យត្រូវបំពេញការងាររបស់ខ្លួនឲ្យបានខ្ជាប់ខ្ជួនដោយមិនត្រូវទៀមទាកម្រៃអ្វីទាំងអស់ពីពលរដ្ឋរងគ្រោះនៅក្នុងពិធីប្រគល់ពន្លត់ប្រគល់រថយន្តពន្លត់អគីភ័យដល់ស្នងការនគរបាលនៅតាមបណ្ដាខេត្តនានានៅថ្ងៃ22ខែសីហានេះលោកសខេងបានព្រមានទៅប៉ូលីសពន្លត់អគីភ័យថាមិនត្រូវយកទួនាទីទៅធ្វើអាជីវកម្មនោះឡើយកន្លែងណាក៏ដោយឲ្យតែមានបញ្ហាគឺយើងជួយសង្គ្រោះទាំងអស់ហើយជៀសវាងថាមុនសង្គ្រោះយើងដាក់លក្ខខណ្ឌសុំនេះសុំនោះឬក៏ទីនេះទីនោះបើបានទៅបើមិនបានមិនទៅអានឹងវាទៅជាអាជីវកម្មហើយបាទយើងយកឡានរត់ទៅរកកម្រៃផ្សេងតែនគរបាលវិជ្ជាជីវៈរបស់យើងអត់អញ្ចឹងទេលោកសខេងលើកឡើងទៀតថាពលរដ្ឋឬម្ចាស់អគារត្រូវមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយត្រូវមានឧបករណ៍ពន្លត់អគីភ័យនិងប្រព័ន្ធការពារអគីភ័យនាយកប្រតិបត្តិអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាលោកសនជ័យសង្កេតឃើញថានេះមិនមែនជាលើកទី1ទេដែលថ្នាក់ដឹកនាំប្រមានមន្ត្រីថ្នាក់ក្រោមពីរឿងទាលុយពីពលរដ្ឋជាធ្នូនៃការពន្លត់អគីភ័យលោកជំរុញឲ្យក្រសួងមហាផ្ទៃចាត់វិធានការជាក់លាក់ទៅលើមន្ត្រីពន្លត់អគីភ័យដែលល្មើសនឹងបទបញ្ញត្តិរបស់ក្រសួងកន្លងមកនៅពេលមានអគីភ័យម្ដងឬភ្លើងឆេះផ្ទះម្ដងគេតែងលេចឮព័ត៌មានថាក្រុមពន្លត់អគីភ័យជំរិតទាលុយពីពលរដ្ឋជាធ្នូនឹងការយល់ព្រមបាញ់ទឹកពន្លត់ភ្លើងពលរដ្ឋខ្លះស្រែកទ្រហោយំខណៈខ្លួនគ្មានលុយឲ្យប៉ូលីសហើយប៉ូលីសពន្លត់អគីភ័យទាំងនោះបានបដិសេធមិនព្រមបាញ់ទឹកពន្លត់ភ្លើងដែលឆាបឆេះផ្ទះរបស់ពលរដ្ឋរងគ្រោះនោះឡើយបានលោកនាយកទីមេត្រីអនុរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសទទួលបន្ទុកកិច្ចការអាស៊ីនិងប៉ាស៊ីហ្វិកលោក Mark Field ក្នុងដំណើរទស្សនកិច្ចរបស់លោកនៅកម្ពុជាជំរុញរបបហ៊ុនសែនលុបចោលការរដ្ឋបတ်នានាលើការជជែកដេញដោលផ្នែកនយោបាយនិងសេរីភាពសារព័ត៌មាននៅកម្ពុជាលោក Mark Field បានសរសេរនៅក្នុងបណ្ដាញ Twitter របស់លោកក្រោយជំនួបជាមួយលោកនាយករដ្ឋមន្ត្រីចាំផ្ទះហ៊ុនសែននៅវិមានសន្តិភាពនៅព្រឹកថ្ងៃទី22ខែសីហានេះថាលោកបានលើកឡើងពីចំណុចទាំងពីរនេះជាមួយលោកហ៊ុនសែនហើយលោកក៏បានគូសបញ្ជាក់អំពីការពង្រឹងការផ្សារភ្ជាប់ទំនាក់ទំនងរវាងប្រជាជននិងប្រជាជននៃប្រទេសទាំងពីរក្នុងនោះរួមមានការផ្តល់អាហារូបករណ៍និងគម្រោងដោះមីនជាដើមនៅមុនជំនួបជាមួយលោកហ៊ុនសែននេះលោក Mark Field បានបញ្ជាក់ក្នុងសេចក្តីប្រកាសព័ត៌មានផ្សាយចេញថ្ងៃទី22សីហាស្តីពីទស្សនកិច្ចរបស់លោកមកកាន់ប្រទេសកម្ពុជាថាលោកបានបញ្ជាក់ច្បាស់លាស់ហើយអំពីជំហររបស់ចក្រភពអង់គ្លេសថាការបោះឆ្នោតនៅកម្ពុជានេះពុំមានភាពយុត្តិធម៌និងពុំអាចជឿទុកចិត្តបានឡើយលោកថាលោកនឹងធ្វើការពិភាក្សាគ្នាត្រង់ទៅត្រង់មកជាមួយលោកហ៊ុនសែនដើម្បីជំរុញរបបលោកហ៊ុនសែនលុបចោលការរដ្ឋបတ်នានាលើការជជែកដេញដោលផ្នែកនយោបាយនិងសេរីភាពសារព័ត៌មាន
និងការស្ដារឡើងវិញនៅលក្ខខណ្ឌនានាដើម្បីធានាឲ្យបាននៅលទ្ធិប្រជាធិបតេយ្យមួយដែលមានដំណើរការត្រឹមត្រូវឡើងវិញនៅកម្ពុជាអាស៊ីសេរីនៅមិនទាន់អាចតាក់ទងមន្ត្រីនាំពាក្យស្ថានទូតចក្រភពអង់គ្លេសប្រចាំក្រុងភ្នំពេញដើម្បីសុំព័ត៌មានលម្អិតជុំវិញជំនួបនេះបាននៅឡើយទេគិតត្រឹមម៉ោងផ្សាយនេះបាទក្រៅពីជំនួបជាមួយលោកហ៊ុនសែននេះលោកម៉ៅហ្វៀលក៏បានជួបមន្ត្រីជាន់ខ្ពស់មួយចំនួននៃរបបលោកហ៊ុនសែនរួមមានលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងលោកហងជួនណារុនណារុងរដ្ឋមន្ត្រីក្រសួងអប់រំព្រមទាំងជំនួបជាមួយមន្ត្រីសង្គមស៊ីវិលនិងវិស័យឯកជនក្នុងជំនួបជាមួយលោកសខេងលោកម៉ាក់ហ្វៀលសរសេរក្នុងបណ្ដាញ Twitter របស់លោកថាលោកបានពិភាក្សាករណីព្រឹត្តិការណ៍បោះឆ្នោតនៅកម្ពុជានិងការបដិញ្ញាចិត្តរបស់កម្ពុជាទៅចូលរួមសន្និសីទនៅទីក្រុងឡុងស្ដីពីការបញ្ឈប់អុក្រិតកម្មសត្វព្រៃដោយឡែកនៅក្នុងជំនួបជាមួយលោកប្រាក់សុខុនលោកបានពិភាក្សាអំពីបញ្ហាទ្វេភាគីនិងបញ្ហានានាក្នុងតំបន់ខណៈក្នុងជំនួបជាមួយរដ្ឋមន្ត្រីក្រសួងអប់រំលោកហងជួនណារុងលោកបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការវិស័យអប់រំរួមមានការពង្រីកកម្មវិធីផ្តល់អាហារូបករណ៍ Chevening ជាដើមបាទពីខេត្តកោះកុងឯណោះវិញតុលាការខេត្តនេះសម្រាប់ឃុំខ្លួនសកម្មជនដីធ្លីម្នាក់ដែលមានវិវាទជាមួយក្រុមហ៊ុន SEZ របស់លោកអង្ញាលីយ៉ុងផាត់ឲ្យជាប់ពន្ធនាគារ1ឆ្នាំកន្លះនិងពិន័យជាប្រាក់2លានរៀលអ្នកសម្របសម្រួលអង្គការសិទ្ធិមនុស្សលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអិនបានឃ្លាំមើលសវនាការនៅសាលាដំបងខេត្តកោះកុងកាលពីព្រឹកថ្ងៃទី21សីហាបានឲ្យដឹងថាការចោទប្រកាន់នេះតំណាងសហគមន៍ដីធ្លីលោកហេងសុកនេះជារឿងមិនត្រឹមត្រូវឡើយលោកបន្តថានៅពេលកើតរឿងក្តីក្តាំងកាលពីថ្ងៃទី23កុម្ភៈកន្លងទៅលោកហេងសុកមិនបានប្រទូសរាយឬតដៃអ្វីជាមួយនឹងសន្តិសុខក្រុមហ៊ុនឬសមត្ថកិច្ចដែលចុះទៅឃាត់ខ្លួនលោកនៅទីតាំងដីមានចំនួននោះទេខ្ញុំគិតថាពងដាក់ពីបណ្ដឹងហ្នឹងក្រុមហ៊ុនក៏ចាប់បានជួសឆាយគាត់ក៏ទៅប្រាប់ទៅអាជ្ញាធរឲ្យផ្អាកការជួសឆាយក្រុមហ៊ុនមិនស្ដាប់នៅទៅជួសឆាយនៅពេលដែលឃើញអញ្ចឹងគាត់គិតថាដោយចំនួនហ្នឹងក្រុមហ៊ុនអាចជួសឆាយបានអញ្ចឹងគាត់ក៏ចាប់បានរបស់បកគោខ្ញុំមិនថាដោយថាពី2018ទៅដល់គាត់បកគោទៅមើលការក្រុមហ៊ុនហ្នឹងក៏បានទៅបង់នគរបាលខុសគុំប្រឆាំងហ្នឹងគឺការខាត់ខ្លួនរហូតមកទឹកនេះគឺសម្រាប់ដែរមនីគាត់យកពេញឆ្នាំខាងបាទតំណាងពលរដ្ឋជាង50គ្រួសារលោកហេងសុកអាយុ48ឆ្នាំរស់នៅភូមិសំរងកែវស្រុកសិគរីសាគរត្រូវបានមេការក្រុមហ៊ុន SEZ ឈ្មោះច័ន្ទណាគ្រីប្តឹងពីបទប្រើអំពើហិង្សាលើម្ចាស់អចលនទ្រព្យកាលពីថ្ងៃទី23កុម្ភៈក្នុងពេលលោកបានយកបង្គោលព្រំដីទៅបោះលើដីមានចំនួនស្របពេលក្រុមហ៊ុន SEZ កំពុងប្រើប្រាស់គ្រឿងចាក់ធ្វើសកម្មភាពឈូសឆាយដីមានចំនួនអនុប្រធានសាលាដំបងខេត្តកោះកុងនិងជាចៅក្រមស៊ើបសួរលោកកែវសុខាកាលពីថ្ងៃទី24កុម្ភៈបានសម្រេចឃុំខ្លួនសកម្មជនដីធ្លីលោកហេងសុកតាមបទចោទប្រើអំពើហិង្សាទៅលើអ្នកកាន់កាប់អចលនវត្ថុដោយសុចរិតរបស់ព្រះរាជអាជ្ញារងនិងរបាយការណ៍របស់ប៉ូលីសក្រុមហ៊ុន SEZ គឺជាក្រុមហ៊ុនរបស់លោកអុកញ៉ាលីយ៉ុងផាត់សមាជិកព្រឹទ្ធសភានៃរបបក្រុងភ្នំពេញក្នុងចំណោមក្រុមហ៊ុនជាច្រើនទៀតដូចជាកោះកុង Sugar កោះកុង Plantation ឬកំពង់ស្ពឺ Sugar ភ្នំពេញ Sugar ជាដើមកាលពីដើមខែធ្នូឆ្នាំ2017ក្រុមហ៊ុន SEZ បានប្រើគ្រឿងចាក់ជាច្រើនលើដីមានចំនួនចំនួន50គ្រួសារនៅចំណុចឆាយក្រូចក្នុងភូមិសំរងកែវស្រុកគិរីសាគរលើផ្ទៃដីទំហំ103ហិកតានិងទាមទារឲ្យក្រុមហ៊ុនត្រូវតែទូទាត់សំណងអាស៊ីសេរីមិនទាន់អាចរកប្រភពសុំការបំភ្លឺពីភាគីក្រុមហ៊ុន SEZ របស់លោកអង្ញាលីយ៉ុងផាត់បាននៅឡើយទេកាលពីថ្ងៃទី21ខែសីហាបានមន្ត្រីរដ្ឋបាលព្រៃឈើខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី21ខែសីហាម្សិលមិញបានលែងអណ្ដើកចំនួន130ក្បាលទៅក្នុងតំបន់អភិរក្សអូររន្ទះបាញ់ដែលស្ថិតនៅក្នុងស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានផ្សាយលើទំព័រ Facebook របស់ខ្លួនឲ្យដឹងថាអណ្ដើកចំនួន130ក្បាលដែលលែងចូលទៅក្នុងអូរធម្មជាតិវិញនេះគឺបានមកពីការបង្ក្រាបក្រុមឈ្មួញដែលបានលួចនាំចូលពីប្រទេសថៃកាលពីថ្ងៃទី5សីហាសារព័ត៌មានក្នុងស្រុកបានដកស្រង់សម្ដីនាយខណ្ឌរដ្ឋបាលព្រៃឈើខេត្តបន្ទាយមានជ័យលោកជាផូលីបញ្ជាក់ថាក្រុមឈ្មួញគ្រងដឹកជញ្ជូនអណ្ដើកទាំងនេះទៅកាន់ខេត្តសៀមរាបនិងរាជធានីភ្នំពេញ
បាទលោកអ្នកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសុខសាន្ត